ลาปีโลกไทยเพียรให้ยมสมทลายยมนอกคนในสมจูนบารมีสมเอาอยู่ติ้วบารมีในประสาทพระเฮียนี่ได้ยืงบอลไว้บานโชคชัยจากอ้อมมาตัวดาบรักนี้เคยโชคชัยตามบันนองยังไงสมช่วยกรมครัวซาโลกบานสุขภาพละอ้อสวัสดิภาพละอ้อบานให้ไปเที่ยวปรดตูแตงประเทศให้เพียเจียพิเศษกรมไอเมียนสังเกตในเรือประสาทพระเฮียนี่ในตีวัดนี้เอาคลายเตยเจตีตังมวยสำหรับเนี่ยเธอทออาเนี่ยสลายซกสันแต่เพียบกำไอเมียนเครื่องอาวุธมาในตีกระไรนี่คือขยมสนองปอปีเซนนั่นคือดาวสำได้สองตั้งปีกันนักในขนมบริจีนาจากกัมพูชีอันนึงสำได้สองไทยนั่นเดินเนี่ยสลายแบบพุทธศาสนาโดยเนี้ยนั่งสมไอเมียนกาปรมเปลี่ยนเนี้ยบัญชีไอกองตอบไทยเจงปีที่วัดอารามนั่งที่วัดประสาทพระวิเฮียเปียเยียงทาพระวิเฮียคือเจียกไหลกรบสการะสมัยกินเนี่ยเธอทอพระพุทธศาสนามันเหมือนกับไหลยองគ្នាយកអាវុធយកមកដាក់បង្អួតដាក់គ្នាអញ្ចឹងទេអញ្ចឹងហើយជាលក្ខណៈមួយដែលអត់ត្រឹមត្រូវទេសូមរាជរដ្ឋាភិបាលថៃសូមឲ្យពិចារណាបើយើងជាអ្នកពុទ្ធសាសនាដូចគ្នាណាសូមឲ្យពិចារណាផងណាកុំឲ្យថៃយើងជាអ្នកពុទ្ធសាសនាយើងនាំគ្នាបំផ្លាញពុទ្ធសាសនាដោយពួកពលពតណាបើយើងបំផ្លាញពុទ្ធសាសនាយកសាសនាជាកន្លែងធ្វើសង្គ្រាមកន្លែងប្រហារជីវិតគ្នាអានេះគឺក្រុមពលពតទៀតហើយណាសូមអរគុណខ្ញុំចង់ដឹងពីខ្ញុំបានចូល$200ក្នុងនាមវិសុសង្គមនិងក្នុងនាមប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមចំណែកក្នុងអំណោយសប្បុរសធម៌ដើម្បីចូលរួមកម្លាំងទឹកចិត្តរវាងខ្មែរពេលណាដែលមានបញ្ហាហើយខ្ញុំនឹកឃើញថាបញ្ហាសពថ្ងៃដែលតាក់ទងទៅនឹងស្ថាប័នវិហារសូមឲ្យប្រជាពលរដ្ឋយល់ច្បាស់ថាមិនមែនជារឿងនយោបាយទេគឺរឿងជាតិដូច្នេះខ្ញុំអំពាវនាវទៅប្រជាពលរដ្ឋទាំងអស់រួបរวมគ្នាដើម្បីការពារទឹកដីហើយដែលខ្ញុំចូលទៅខាងមូលនិធិអរិយធម៌ខ្មែរ$200ហ្នឹងខ្ញុំក៏បានចូលទៅលោកឯកឧត្តមទីយ៉ាវ1លានរៀលដែរដើម្បីចែកពាក់កណ្ដាលទៅយោធាហើយពាក់កណ្ដាលទៅជាពលរដ្ឋហើយគាត់នៅព្រះវិហារហ្នឹងណាហើយខ្ញុំមានសេចក្តីអាណិតដល់យោធាដែលខំតស៊ូមានអ្នកខ្លះបាយទឹកមិនបានគ្រប់គ្រាន់ប៉ុន្តែដោយសារតែការស្នេហាជាតិហើយម្យ៉ាងទៀតខ្ញុំមានការរំភើបនិងរន្ធត់ដែរសប្បាយចិត្តដែលឃើញប្រជាពលរដ្ឋខ្មែរពេលដែលឃើញថាវាមានអាសន្នទាំងសង្គមស៊ីវិលហើយនិងអង្គការនានាបានចូលរួមចំណែកដោយស្មោះសរអស់ពីចិត្តជូនអំណោយសប្បុរសធម៌បន្តគ្នាដើម្បីជួយគាំទ្រឧត្តមគតិអ្នកដែលតស៊ូនឹងណាខ្ញុំរំភើបមែនទែនហើយខ្ញុំគាំទ្រថាក្នុងពេលនេះត្រូវយើងរួបរวมគ្នាក្នុងការពារព្រះវិហារនឹងណាខ្ញុំសូម